លោកលីនេះជាទីគោរពរាប់អានក្នុងមួយថ្ងៃមួយថ្ងៃមានកាកសំណល់សំរាមប្រមាណ 3,900 តោនត្រូវបានក្រុមហ៊ុនប្រមូលសំរាមប្រមូលនៅក្នុងរាជធានីភ្នំពេញខណៈគេសង្កេតឃើញថាមានប្រជាពលរដ្ឋមួយចំនួនធំបានវេចខ្ចប់និងទុកដាក់សំរាមបានត្រឹមត្រូវរួចហើយក៏ប៉ុន្តែនៅមានប្រជាពលរដ្ឋមួយចំនួនទៀតមិនទាន់បានវេចខ្ចប់និងទុកដាក់សំរាមឲ្យបានត្រឹមត្រូវនៅឡើយនោះទេដោយអ្នកខ្លះបានយកសំរាមរបស់ខ្លួនទៅបោះចោលនៅទីតាំងដីវាលណាមួយឬក៏បោះចោលនៅតាមប្រឡាយទឹកជាដើមតើសំណល់សំរាមនឹងធ្វើឲ្យប៉ះពាល់ទៅដល់បរិស្ថានយ៉ាងដូចម្ដេចតើការប្រមូលសំរាមនៅតាមទីវាលឬក៏តាមប្រឡាយមានចំនួនច្រើនដែរឬទេនៅថ្ងៃនេះខ្ញុំនឹងជួបជាមួយនឹងយុវជនហែមសុផិនដែលជាប្រធានក្រុមនិស្សិតផ្លាស្ទិកដើម្បីដឹងរឿងនេះជម្រាបសួរសុផិនបាទអរគុណដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះជាសំណួរដំបូងរបស់ខ្ញុំខ្ញុំចង់ដឹងថាតើជាការកត់សម្គាល់របស់បងអូនទេបងអូនបានធ្វើកិច្ចការងារប្រមូលសំរាមនេះក្នុងមួយសប្តាហ៍ហ្នឹងខោចហ្នឹងក៏2ដងឬ3ដងដែរតើបងអូនឃើញថាការទុកដាក់សំរាមរបស់ប្រជាពលរដ្ឋរបស់យើងហ្នឹងយ៉ាងម៉េចដែរគាត់មានការកិត្តគូឬក៏ទុកដាក់សំរាមបានត្រឹមត្រូវដែរទេបច្ចុប្បន្ននេះបាទសូមជ័យសូមជម្រាបសួរបាទជម្រាបសួរទស្សនិកជនទាំងអស់ខ្ញុំសូមណែនាំខ្លួនបន្តិចដែរខ្ញុំឈ្មោះហែមសុផេមហើយខ្ញុំគឺជាប្រធានក្រុមនិស្សិតផ្លាស្ទិកហើយក្រុមនិស្សិតផ្លាស្ទិកយើងមកដល់ពេលនេះយើងបាន2ឆ្នាំហើយសកម្មភាពយើងគឺតាក់ទងនឹងការប្រមូលសំរាមនិងការផ្សព្វផ្សាយបាទតាក់ទងនឹងសំណួរបងតើការទុកដាក់សំរាមយ៉ាងម៉េចដែររបស់ប្រជាពលរដ្ឋសប្តាហ៍នេះបាទជាការពិតឯងយើងបានឃើញនៅតាមផ្ទះនៅតាមគេហដ្ឋាននៅតាមផ្លូវមួយចំនួនมันមានសំរាមទេអញ្ចឹងវាបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋយើងមួយចំនួនធំគាត់ទទួលបានការយល់ដឹងទាក់ទងនឹងការទុកដាក់សំរាមហើយគាត់បានវិខ្ចប់សំរាមត្រឹមត្រូវប៉ុន្តែនៅតែមានប្រជាពលរដ្ឋមួយចំនួនខ្ញុំអាចនិយាយថាមួយចំនួនធំដែរគឺគាត់មិនបានវិខ្ចប់សំរាមត្រឹមត្រូវទេជាក់ស្ដែងខ្ញុំលើកឧទាហរណ៍តែម្ដងនៅតាមតលីនៅតាមមកតលីនៅតាមបលាយលុតិស្អុយប្រជាពលរដ្ឋខ្ញុំមិនថាទាំងអស់ទេណាមួយចំនួនធំគឺគាត់មិនទុកដាក់សំរាមបានត្រឹមត្រូវតែម្ដងគាត់បោះចូលតលីគាត់បោះចូលបលាយលុជាក់ស្ដែងដូចថ្ងៃមុនមានមិនមែនធំតែប្រជាពលរដ្ឋធម្មតាជាអាជីវករទៅទៀតគាត់ធ្វើអាជីវកម្មលើទូកហើយគាត់ចាក់សំរាមពេញតលីតែម្ដងហើយអាហ្នឹងយើងថតបានណាចុះប្រជាពលរដ្ឋមួយចំនួនធំទៀតដែលយើងថតបានគាត់បោះទៅតលីគាត់បោះទៅកន្លែងផ្សេងអញ្ចឹងតាមគំនិតខ្ញុំមើលឃើញថាមួយចំនួនធំនៅតែមិនទាន់ទុកដាក់សំរាមបានតែទៅបីជាគាត់នឹងទទួលបានការយល់ដឹងតាក់ទងសំរាមមិនកើតឡើយបាទមូលហេតុអីបានជាបងអូនចាប់អារម្មណ៍ទេមូលហេតុអីបានជាគាត់នៅតែមានការបោះចោលសំរាមពីវិលពីកាលទៀតព្រោះអីយើងដឹងថាមានការផ្សព្វផ្សាយច្រើនហើយធុងសំរាមអាជ្ញាធររាជធានីភ្នំពេញហ្នឹងក៏បានរៀបចំច្រើនដែរហេតុអីបានជាពួកគាត់នៅតែអញ្ចឹងទៀតឬក៏មានហេតុផលផ្សេងដែរសម្រាប់អូនយល់ខ្ញុំគិតថាគាត់គេចវេះពីការបងលុយអ្វីមួយឧទាហរណ៍ដូចជាការបងលុយថាសំរាមខ្ញុំជួបផ្ទាល់ខ្ញុំបានទៅធ្វើការប្រមូលសំរាមនៅតាមបលាយលូហ្នឹងគាត់និយាយប្រាប់ខ្ញុំត្រង់ត្រង់តែម្ដងគាត់មិនចង់បងលុយថ្លៃសំរាមគាត់ថាគាត់បោះទៅក្នុងបលាយហ្នឹងវាងាយស្រួលអញ្ចឹងគាត់បោះទៅក្នុងហ្នឹងតែម្ដងគាត់នាំគ្នាបោះគាត់ឃើញគេបោះគាត់បោះដែរអញ្ចឹងគាត់បាក់បងលុយថ្លៃសំរាមទេមួយទៀតខ្ញុំគិតថាមនុស្សដែលគាត់ទទួលបានការផ្សព្វផ្សាយតាក់ទងនឹងការទុកដាក់សំរាមហើយគាត់យល់ដឹងហើយគាត់ដឹងថាសំរាមវាផលប៉ះពាល់មិនអីទៅតលេទៅបលាយគាត់នៅតែបោះមនុស្សហ្នឹងគឺពួកគាត់អាត្មានិយមគាត់គិតតែផលប្រយោជន៍ខ្លួនឯងឲ្យតែអញស្អាតឲ្យតែផ្ទះអញស្អាតឲ្យតែកន្លែងជីវកម្មឯងស្អាតកន្លែងណាក៏គិតទៅគាត់អត់ខ្វល់ថាកន្លែងផ្សេងនេះទឹកដីនេះតលេនេះបលាយនេះជាទឹកដីរបស់យើងជាមាតុភូមិរបស់យើងគាត់ខ្វល់ទេអញ្ចឹងគឺគាត់ខ្វល់តែផលប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យណាស្អាតអញកន្លែងណាផ្សេងៗអត់ស្អាតទៅអាហ្នឹងគឺគាត់គិតតែផ្ទាល់ខ្លួនហើយមនុស្សបែបនេះពិបាកកាយខ្លាំងមែនតើពិបាកណាស់ទាល់តែមានការវិន័យអីមួយឲ្យត្រឹមត្រូវបាទអរគុណដូចនិយាយពីខាងដើមអញ្ចឹងក្រុមនិស្សិតរបស់បងអូនហ្នឹងគឺបាន
មូលដៃគ្នាដើម្បីចុះទៅប្រមូលសំរាមជាផ្សេងតាមប្រឡាយក្នុងម្ដងហ្នឹងតើយើងប្រមូលបានជាផ្ទុំប្រមាណតោននេះឬក៏ប្រមាណថង់នេះដែលយើងធ្លាប់នេះបានអឺជាទូទៅដោយសារតែយើងមានការប្រមូលសំរាមយើងចែកបែងចែកជា2ទី1ទៅតាមប្រឡាយលូទឹកស្អុយមួយកន្លែងទៀតយើងទៅតាមម៉ូតូលេហើយក៏អាចថាមាន3ហើយមានមកកន្លែងទៀតយើងទៅតាមកន្លែងផ្សេងតាមទីសាធារណៈតាមបលៃលូជាធម្មតាយើងប្រមូលបានក្បាល1តោនដោយសារតែជាទូទៅពី70ទៅ100បេ600ថងដែលយើងប្រមូលបានណាទៅតាមហ្នឹងក៏វាពឹងផ្អែកទៅលើស្ថានភាពសម្រាប់នៅទីនោះដែរបើសិនជាសម្រាប់នោះច្រើនយើងប្រមូលពេលខ្លះតាំងពីម៉ោង7ព្រឹកដល់ម៉ោង3ថ្ងៃយើងអត់មានម៉ាយថ្ងៃទេស៊ូធ្វើម៉េចឲ្យបលៃនឹងស្អាតមួយហើយសម្រាប់ពេលខ្លះ2ទៅ300ថងក៏មានដែរអញ្ចឹងវាអាស្រ័យទៅលើទីកន្លែងតាមម៉ូតូលេជាធម្មតាយើងប្រមូលពី30ទៅ50បេអញ្ចឹងវាចូលចិត្តមកតោនដែរចិត្តតាមហើយកន្លែងផ្សេងផ្សេងដូចជាតាមសួនសាធារណៈមួយចំនួនតាមដងផ្លូវដូចជាមិនសូវមានច្រើនទេហើយយើងប្រមូលបានខ្ទង់10ទៅ20ថងបាទមានន័យថាឥឡូវឧទាហរណ៍ថាទីតាំងមួយនឹងដដែលនេះបងអូនទៅប្រមូលនៅខែមុនប៉ុន្តែមួយខែក្រោយមកទៅប្រមូលទៀតនៅតែមានច្រាស់នឹងដដែលឬយ៉ាងម៉េចបាទអាហ្នឹងវាស៊ីសងលើកន្លែងហើយនឹងលើប្រជាពលរដ្ឋដែលគាត់ផ្លាស់ប្ដូរអត់បាទខ្ញុំលើឧទាហរណ៍ជាក់ស្ដែងមួយនៅបលាយមួយចំនួនដែលយើងបានទៅខែក្រោយយើងទៅទៀតអត់សូវមានទេមិនមែនអត់មានសោះទេអត់សូវមានវាមានតិចអញ្ចឹងវាថាគាត់ឃើញយើងហើយគាត់ទទួលបានការយល់ដឹងគាត់ចាប់ផ្ដើមចេះទុកដាក់បានត្រឹមត្រូវកន្លែងខ្លះទៀតទៅបន្ទាប់ពីមួយខែក្រោយមិនមែនអត់មានសម្រាមហើយមិនមែនសម្រាមតិចតិចទេគុណជា2មិនមែនគុណដូចមុនទេណាលើសមុនទៀតអញ្ចឹងមានន័យថាកន្លែងខ្លះបន្ទាប់ពីមួយខែសម្រាមច្រើនកន្លែងខ្លះអត់មានស្ទើរអត់មានអញ្ចឹងនឹងហើយបងកន្លែងខ្លះក៏គាត់ដូរបងប្រាប់ដូររយៈបន្តបាទប៉ុន្តែមួយទៀតសម្រាមទាំងអស់ហ្នឹងអាចថាវាហូរមកពីខាងលើឬក៏វានៅតំបន់ដែលពួកគាត់អ្នកចោលហ្នឹងហ្មងមើលតាមគាត់សម្គាល់បងប្អូនមើលតាមការគាត់សម្គាល់របស់ខ្ញុំគឺទាំងពីរកន្លែងចោលហ្នឹងក៏ចោលចោលមកពីលើក៏ចោលជាការពិតហើយបើសិនជាគ្មានអ្នកចោលសម្រាមហូរមកពីណាអញ្ចឹងអ្នកមកពីលើហ្នឹងក៏គាត់ចោលដែរគាត់ចោលមកពីលើដែរអញ្ចឹងនៅតាមមកជួបលៃទាំងអស់ហ្នឹងបាទជាការចង់បានបងប្អូនឯងបងប្អូនគិតថាគួរតែមានវិធីនៃការជែកលាក់យ៉ាងម៉េចដើម្បីឲ្យអ្នកដែលមានទម្លាប់ចោលសម្រាមពីវាកាលតាមម៉ូតូលេតាមបលៃលូបលៃទឹកធម្មតាហ្នឹងក៏មានដែរតែបងប្អូនគិតថាគួរតែមានយន្តការឬក៏វិធីនៃការជែកលាក់អីដើម្បីទប់ស្កាត់ឲ្យពួកគាត់ឈប់បោះចោលនឹងទៀតដែរសម្រាប់ខ្ញុំឃើញយើងអាចឃើញវិធានការ2ទី1គឺការសុបស្អាតព្រោះការសុបស្អាតសំខាន់ណាយើងមិនអាចបង្ខំបុគ្គលឬក៏ប្រជាពលរដ្ឋណាម្នាក់ឲ្យគាត់ឈប់ចោលវាពិបាកណាបង្ខំបើសិនជាយើងមានការសុបស្អាតយើងបង្កើតមាតិកាណាដែលតាក់ទាញដែលចាក់ដល់បេះដូងគាត់ណាគាត់ចាប់ផ្ដើមមើលទៅក៏មានមនុស្សមានអារម្មណ៍មេចេតនាហ្មងអញ្ចឹងគាត់ចាប់ផ្ដើមមានអារម្មណ៍ស្រឡាញ់ជាតិអាណិតប្អូនប្អូនខំចុះបលាយលូអាណិតសពន្ធភាពទីក្រុងអាណិតប្រទេសគាត់ចាប់ផ្ដើមផ្លាស់ប្ដូរព្រោះមានខ្លះគាត់ផ្លាស់ប្ដូរដែរបងអញ្ចឹងការផ្សព្វផ្សាយសំខាន់ឲ្យគាត់បានឃើញឧទាហរណ៍ដូចជានៅលើប៉ាណូដែលយើងឃើញជិះម៉ូតូចេញធ្វើការទៅរៀនយើងឃើញចាប់ផ្ដើមចាក់ចូលបេះដូងហ្នឹងអញ្ចឹងគាត់ប្រហែលជាចាប់ផ្ដើមផ្លាស់ប្ដូរហ្នឹងសម្រាប់អ្នកមិនផ្លាស់ប្ដូរវិញតើយើងមានវិធានការណាសម្រាប់ខ្ញុំមានតែច្បាប់ឯងបងអនុវត្តឬក៏ធ្វើការពិន័យជាប្រាក់ជាអីនៅពេលដែលចាប់បានបុគ្គលណាចោលសំណាមហើយយើងផ្សព្វផ្សាយបុគ្គលនោះថតបង្ហោះឲ្យបុគ្គលផ្សេងទៀតខ្លាចឧទាហរណ៍ដូចជាថ្មីនេះរដ្ឋាភិបាលបានចាប់ផ្ដើម
និយាយថាកំចាត់ក្មេងទំនើងណាតាមមូលដ្ឋានភូមិឃុំអញ្ចឹងនៅពេលដែលចាប់ហើយគាត់ថតបង្ហោះគាត់ថតផ្សព្វផ្សាយចាប់ដើមក្មេងក្មេងខ្លះលេងហ៊ានណាខ្មាស់គេខ្លាចម៉ែឪខ្មាស់គេអញ្ចឹងគាត់ចាប់ដើមកែប្រែចូលក្នុងសង្គមវិញត្រឹមត្រូវវិញអញ្ចឹងអាការចោលសម្រាប់នេះគ្នាចាប់បានថតបង្ហោះឲ្យគាត់ខ្មាស់គេតែម្ដងឲ្យគាត់ឃើញថានេះមនុស្សគាត់គឺបែបហ្នឹងអញ្ចឹងអ្នកផ្សេងទៀតលេងហ៊ានចោលចាប់ដើមផ្លាស់ប្ដូរអញ្ចឹងយើងត្រូវបង្ហាញថាចរិតប្រជាពលរដ្ឋខ្មែរអាកប្បកិយាខ្មែរគឺល្អណាស់តាំងពីដើមមកយើងមិនទៅចោលសំណាក់អ៊ីតាលីទេអញ្ចឹងយើងមានតែការវិន័យអ្នកដែលធ្វើប្រព្រឹត្តហ្នឹងឲ្យគាត់ឲ្យអ្នកផ្សេងបានឃើញបាទប៉ុន្តែបច្ចុប្បន្ននេះយើងដឹងថាយើងមានច្បាប់ច្បាប់ពាក់ព័ន្ធនឹងអ្នកចោលសំរាមហ្នឹងប៉ុន្តែដោយសារយើងនៅមិនទាន់អនុវត្តយ៉ាងម៉េចបាទសម្រាប់អូនបាទហ្នឹងជាក់ស្ដែងតែម្ដងយើងឃើញមានច្បាប់ឬក៏ការផាកវិន័យគេដាក់ផ្លាកនៅតាមកន្លែងមួយចំនួនទេបាទហើយទូទៅកន្លែងមួយចំនួនគឺពេញដល់សម្រាប់មួយកន្លែងគេដាក់ពីនៃប្រហែល20 30 000ហ្នឹងការអនុវត្តច្បាប់ខ្ញុំនិយាយត្រង់អត់ទាន់បានមានប្រសិទ្ធភាពប៉ុន្មានដែរទេដោយសារបើមានប្រសិទ្ធភាពហើយបានគេចោលសម្រាប់ក្នុងខំផ្លាក់តែម្ដងបាទអរគុណច្រើនកន្លងមកបងប្អូនប្រហែលជាបានធ្លាប់លឺគេថាអីគេសម្រាប់មិនគួរស្អប់ទេតែអ្នកដែលគួរស្អប់ហ្នឹងគឺជាអ្នកចោលសម្រាប់មកវិញបងប្អូនយល់យ៉ាងម៉េចដែរចំពោះការលើកឡើងនេះបាទនេះជាការលើកឡើងដល់ត្រឹមត្រូវបងសម្រាប់មិនគួរស្អប់ទេព្រោះពេលដែលសម្រាប់មិនតន់ខ្លាំងជាសម្រាប់មនុស្សដែលប្រើសម្រាប់ឆ្លាញ់ងប់ហ្នឹងឧទាហរណ៍ឆ្លាញ់របស់ហ្នឹងញ៉ាំរបស់ហ្នឹងអាពេលអត់តន់គ្នាអត់តន់ខ្លាំងជាសម្រាប់ញ៉ាំគ្នាឆ្លាញ់គ្នាដល់ពេលគ្នាខ្លាំងជាសម្រាប់នេះរបស់ចោលគ្នាក្រៅធុងខៅអីអញ្ចឹងមានន័យថាយើងអន់ណាអ្នករបស់ចោលគាត់អន់ជាងសម្រាប់គាត់គួរខ្ពើមសម្រាប់គួរខ្ពើមពីព្រោះដំបូងសម្រាប់មិនគួរឆ្ងាញ់ឆ្ងាញ់ទេគាត់ថាហូបឆ្ងាញ់មិនគួរខ្ពើមទេដល់ពេលសម្រាប់ខ្លាំងជាហូបខ្លាំងជាសម្រាប់ទៅជាមនុស្សនោះបោះចោលទៅវិញអញ្ចឹងមនុស្សគួរខ្ពើមជាងសម្រាប់មនុស្សទៀតបាទជាអាចថាជាសំណួរចុងក្រោយចាបងក្នុងនាមជាយុវជនហើយកំពុងតែធ្វើកិច្ចការងារបញ្ហាប្រមូលសម្រាប់នេះតើមានការស្នើឬក៏អំពាវនាវបែបម៉េចទេទៅដល់អ្នកដែលធ្លាប់បោះចោលសម្រាប់នោះឲ្យគាត់មកដាក់សម្រាប់ឲ្យបានត្រឹមត្រូវហើយចូលរួមសម្អាតទីក្រុងធ្វើឲ្យសុខភាពទីក្រុងរបស់យើងមានភាពសុខភាពល្អបែបម៉េចដែរសូមជួយបាទការអំពាវនាវឬក៏សាររបស់ខ្ញុំហ្មងទៅកាន់អ្នកដែលគាត់តែងតែមានទម្លាប់ណាសូមគិតឡើងវិញពីព្រោះអានេះមិនមែនជារឿងលេងសើចទេការចោលសម្រាប់ពាសវាពាសកាលវាបង្ហាញពីនេះវាបង្ហាញពីអត្តចរិតរបស់ប្រជាពលរដ្ឋខ្មែរយើងអ្នកចោលតែ2 3នាក់ឬក៏2 2000នាក់ដល់ពេលគេវាតម្លៃគេវាតម្លៃមកប្រទេសហើយមកប្រទេសយើងប្រហែលនាក់10លាននាក់ជាងអញ្ចឹងកុំឲ្យដោយសារតែយើងប្រហែលនាក់នោះធ្វើឲ្យបាក់មុខមាត់ប្រទេសជាតិយើងធ្វើឲ្យគេវាតម្លៃថាអត្តចរិតខ្មែររបស់យើងគឺបែបហ្នឹងអញ្ចឹងយើងចូលរួមទាំងអស់គ្នាថែរក្សាឲ្យអត់មានពិបាកទេហ្មងអត់មានត្រូវការនោះប្រមុនអីវិញឆ្ងាយដូចកណិតវិទ្យាទេគ្រាន់តែញ៉ាំអីហើយវាខ្ចប់ហើយបើសិនជាកន្លែងដែលយើងត្រូវចោលអត់មានធុងសំរាមខ្លួនឯងទេធុងសំរាមទុកជាមួយខ្លួនឯងសិនទៅរំលំនីឋានទុកក្នុងឡាននៅលើម៉ូតូខ្ចប់ទៅផ្ទះវិញទៅដាក់កន្លែងណាដែលសមស្របទីលានចាក់សំរាមឬក៏ដូចជាធុងសំរាមជាដើមអញ្ចឹងចូលរួមស្រឡាញ់មាតុភូមិមានអ្នកគ្នានេះជាប្រទេសរបស់យើងហើយមានតែយើងចូលរួមទេហើយមានតែយើងទេដែលអាចលើកតម្កើងមុខមាត់ប្រទេសជាតិយើងបានប៉ុន្តែយុវជនរបស់ក្រមយុវជនរបស់បងនៅបន្តឬបន្តពួកយើងនៅតែបន្តហើយមិនអស់ពេលនេះយើងធ្វើបាន2ឆ្នាំហើយយើងអត់ទាន់មានកំពុងថាចង់ជប់ទេយើងបន្តឲ្យអស់ពីលទ្ធភាពរបស់យើងបាទអញ្ចឹងអរគុណសុភ័មដែលបានជួយចូលរួមក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះបាទអរគុណ